ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជាហើយនៅក្នុងវគ្គនេះខ្ញុំបាទមានកិច្ចសម្ភាសន៍មួយជាមួយនឹងកញ្ញាប៊ុនសៀងម្ចាស់ផ្សារភូមិកសិកម្មធម្មជាតិស្ដីអំពីការសហការនៅក្នុងការដាំបន្លែនៅផ្ទះសំណាញ់ជាមួយនឹងកសិករដើម្បីទទួលបានបន្លែដែលគ្មានសារធាតុគីមីនិងធានាដល់សុខភាពអ្នកបរិភោគសូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍ទាំងស្រុងដូចតទៅជម្រាបសួរកញ្ញាប៊ុនសៀងបាទកញ្ញាប៊ុនសៀងអាចប្រាប់បានថាភូមិកសិកម្មធម្មជាតិរបស់កញ្ញាដែលបានលើកឡើងថាយើងបានដាំដុះនៅក្នុងសំណាញ់កសិកម្មនៅក្នុងសំណាញ់ដល់លោកកញ្ញាអាចរៀបរាប់បានថារបៀបដាំកសិកម្មនៅក្នុងផ្ទះសំណាញ់ហ្នឹងចំណុចអីដែលធ្វើឲ្យយើងវិនិយោគទៅលើការដាំដុះបែបហ្នឹងបច្ចេកទេសដាំនៅក្នុងផ្ទះសំណាញ់នេះគឺមានចាប់ដើមមានឡើងតំបូងគេខាងប្រទេសក្រៅហ្នឹងគេសិក្សាយូរមកហើយហើយគេបានសាកល្បងនៅខែឆ្នាំ2010-2011នៅកេនយ៉ាចាបន្ទាប់មកសាកលវិទ្យាល័យភូមិន្ទកសិកម្មហ្នឹងក៏បានធ្វើពិសោធន៍មួយឆ្នាំពីរដែរហើយក្រោយមកគាត់បានយកទៅប្រើប្រាស់ជាមួយកសិករដោយសហការជាមួយគម្រោង Hot Script ដែលឧបត្ថម្ភដោយ USAID សហរដ្ឋអាមេរិកក្រោយមកមានការសហការពីសាកលវិទ្យាល័យ California ចាក្នុងការនាំបច្ចេកវិទ្យានេះទៅជូនកសិករនៅស្វាយប្រទាលឃុំស្វាយប្រទាលស្រុកស្អាងក៏ពេលនោះមាន9គ្រួសារហើយក្រោយពីការសាកល្បងយើងឃើញថាមានប្រសិទ្ធភាពកសិករក៏មានជំនឿចិត្តគាត់បោះបង់ចោលការប្រើគីមីមកដាំផ្ទះសំណាញ់ចាអញ្ចឹងទៅដោយសារថាទាំងកសិករទាំងខ្ញុំប្លែល្អបងទីស្លឹកល្អហើយអត់មានអីអញ្ចឹងហើយភ្ញៀវពេញចិត្តហើយកសិករក៏គាត់បានចំណេញហើយល្អទាំងសុខភាពគាត់កញ្ញាអាចរៀបរាប់បន្តិចបានថាអត្ថប្រយោជន៍នៃការដាំដំណាំនៅក្នុងផ្ទះសំណាញ់ហ្នឹងវាមានអត្ថប្រយោជន៍យ៉ាងម៉េចអត្ថប្រយោជន៍ច្រើនបងទី1តាក់ទងឬសុខភាពអ្នកដាំចាគាត់អត់បាច់ប្រើគីមីទេគាត់បីមានគាត់ដាំក្នុងផ្ទះសំណាញ់អញ្ចឹងគាត់ស្រោចតែទឹកដាក់ជីធម្មជាតិទៅមើលថែទាំបោចស្មៅហើយក្រុមគ្រួសារគាត់ក៏មានសុខភាពដែរជួនកាលកូនគាត់រត់លេងដោយមិនមានផលប៉ះពាល់គាត់មិនបារម្ភហើយអ្នកជិតខាងក៏ចឹងដែរគាត់បាញ់ថ្នាំប៉ះពាល់អ្នកជិតខាងហើយបរិស្ថានទៀតចាហើយអ្នកញ៉ាំក៏មានប្រយោជន៍មានការជឿជាក់ហើយផលប្រយោជន៍មួយទៀតនោះគឺធ្វើឲ្យគាត់ចំណេញពលកម្មច្រើនកសិកម្មនៅក្នុងផ្ទះសំណាញ់មានន័យថាសំណាញ់នឹងដូចមុងសម្រាប់ការពារកុំឲ្យមូសខាំអីចឹងដែរឬយ៉ាងម៉េចចាបងមានប្រសាសន៍ត្រូវចាដូចយើងសម្រាប់ក្នុងមុងមូសអត់ខាំតែដល់ពេលបន្លែដាំក្នុងមុងអញ្ចឹងតកិលសត្វល្អិតដូចមេអំបៅឬក៏អីផ្សេងផ្សេងអត់បំផ្លាញបានទេចាលោកវាអាចបំផ្លាញបានដោយត្រឹមតែយើងធ្វើដីអត់ស្អាតវាមានដុកដឿនៅក្នុងដីនឹងស្រាប់ឬមួយក៏យើងយកកូនពីក្រៅទៅស្ទូងខាងក្នុងអញ្ចឹងវាអាចមានបញ្ហានឹងកើតឡើងតែបើយើងដឹងពីប្រវត្តិរបស់វាយើងធ្វើស្អាតហើយគឺអត់មានទេយើងអាចដឹងបានថាឥឡូវនេះជាមួយនឹងកសិកម្មផ្ទះសំណាញ់របស់កញ្ញានៅសម្រាប់ផ្សារភូមិកសិកម្មធម្មជាតិហ្នឹងយើងធ្វើជាមួយនឹងកសិករនៅតំបន់ណាខ្លះពីដំបូងណាគម្រោងកាប់ដើម9គ្រួសារដោយមានទំហំផ្ទៃដីក្នុងផ្ទះសំណាញ់ដល់40មេត្រាទេចាហើយក្រោយមកកសិករគាត់មើលឃើញពីផលប្រយោជន៍ពីបច្ចេកទេសល្អអញ្ចឹងគាត់បរិយខ្លួនគាត់ថែម500មេត្រាជាងហើយរហូតដល់ម្នាក់នោះ1000មេត្រាជាងក្នុងមួយថ្ងៃមួយថ្ងៃឬក៏ក្នុងមួយខែមួយខែយើងអាចស្រូបយកផលិតផលដំណាំពីកសិករដៃគូនឹងប្រហែលប្រមាណដែរក្នុងបរិមាណប៉ុណ្ណាវាអាស្រ័យបងវាអាស្រ័យខែខ្លះទៅគាត់ប្របាក់ដាំតាមបានតិចបានច្រើនវាទិន្នផលទៅតាមអាកាសធាតុដែរហើយនឹងទៅតាមកត្តាផ្សេងទៀតដែរអញ្ចឹងយើងអាចនិយាយថាជាមធ្យមថា50គីឡូក្នុងមួយថ្ងៃព្រោះគាត់ដាំនឹងឆ្លាស់ដីបងដើម្បីប្រមូលបានរាល់ថ្ងៃអញ្ចឹងដីខ្លះវាត្រូវតែស្ទូងបន្តបន្ទាប់ចាអញ្ចឹងយើងអាចគិតថាជាង1តោនក្នុងមួយខែត្រឡប់មកវិញជុំវិញនឹងពាក់ព័ន្ធនឹងទីផ្សារយ៉ាងម៉េចដែរទីផ្សារបងគិតថាភ្ញៀវពេញចិត្តទេរហូតដល់ភ្ញៀវខ្លះគាត់ជឿថាជុំបន្លែធម្មជាតិអីល្អមែនចាដូចបងឃើញស្រាប់ហើយនេះនៅក្នុងបន្លែនេះខាត់ណាចាអត់មានតកូវស៊ីអីហើយឡើងល្អអញ្ចឹងហ្មង
ចាហើយអញ្ចឹងទៅខ្ញុំបញ្យល់គាត់ថាវាល្អអញ្ចឹងដោយសារមានទស្សនៈនេះអីអញ្ចឹងហើយខ្ញុំក៏បានធ្វើជាគំរូ model ទស្សនៈដើម្បីបង្ហាញគាត់ដែរថានេះជាសណ្ឋានីដែលខ្ញុំប្រើហើយវាអាចធន់បានរយៈពេល3ឆ្នាំជុំវិញបន្លែនឹងដែរតើយើងអាចប្រៀបធៀបបានខ្លះទេព្រោះថាឥឡូវនេះបន្លែធម្មតាវាមានច្រើនអញ្ចឹងយើងអាចប្រៀបធៀបជាមួយថាបន្លែយើងនឹងបន្លែទីផ្សារធម្មតាវាតម្លៃខុសគ្នាប្រហែលប៉ុណ្ណាដែរបើទៅចំពោះតម្លៃទីផ្សារគឺវាមានការក្លបចាក់លោតចុះណាឡើងចុះលឿនណាឧទាហរណ៍ថាថ្ងៃនេះស្ពៃ2,000 ជាងអញ្ចឹងស្អែកឡើង 1,000 ជាងចាជួនកាលនៅ 13,4500 ក៏មានជួនកាលឡើងដល់ 3,500 ក៏មានតែអាការឡើងខ្ពស់ហ្នឹងតែមួយថ្ងៃពីរថ្ងៃដោយឱកាសដែលថាទីផ្សារអត់មានស្ពៃឯងអញ្ចឹងមានន័យថាវាខុសគ្នាច្រើនដែរអាចថាដោយប្រភេទបន្លែបងប្រភេទបន្លែខ្លះ 1:2 ខ្លះ 1:3 យើងមើលទៅថាឥឡូវនេះក្នុងរយៈពេលពីចាប់ផ្ដើមពីដំណើរការមកទល់នឹងបច្ចុប្បន្នហ្នឹងយើងឃើញថាមានសន្ទុះយ៉ាងម៉េចដែរចំពោះអតិថិជនពលយើងក៏ទៅបើកថ្មីដែរតើមានអតិថិជនហើយណាជាអតិថិជនគោលដៅរបស់យើងអតិថិជនរបស់ខ្ញុំហ្នឹងភាគច្រើនគឺជាខ្មែរជនជាតិខ្មែរព្រោះដោយសារខ្ញុំធ្វើបន្លែនេះក៏ដើម្បីលើកកម្ពស់បន្លែធម្មជាតិហើយលើកកម្ពស់ទីផ្សារបន្លែធម្មជាតិរបស់កសិករដែរអញ្ចឹងខ្ញុំភាគច្រើនខ្ញុំដាំបន្លែសម្រាប់ជនជាតិខ្មែរចាហើយក៏មានជនបរទេសមួយមួយដែរអញ្ចឹងអតិជនខ្ញុំជាភាគច្រើនជាជនជាតិខ្មែរហើយភាគច្រើនមនុស្សស្រីច្រើនជាងមនុស្សប្រុសក៏មានមួយមួយដែរហើយជាអ្នកភាគច្រើនជាអ្នកស្រឡាញ់សុខភាពក៏អញ្ចឹងយើងឃើញថាយើងបានខិតខំធ្វើកិច្ចការច្រើនជាមួយនឹងកសិកម្មផ្ទះសំណាញ់ហើយជុំវិញនឹងកិច្ចការទាំងអស់នោះតើយើងធ្លាប់ជួបនៅបញ្ហាប្រឈមអ្វីខ្លះដែរទេបញ្ហាហ្នឹងគឺថាចេះបងបន្លែហ្នឹងវាអត់មានក្លិនទេចាពីមុនអត់ចេះអត់មានក្លិនយើងហាត់អត់មានទាំងអស់តែដល់ពេលយើងហូបស្រាប់មួយចានអញ្ចឹងវាមាន3 4 5ដើមចាពេលយើងហូបទៅក្លិនវាដូចជាសកើតអញ្ចឹងហើយបើអ្នកអត់ដឹងគេថាហ្នឹងក្លិនថ្នាំពុលចាតែបើថ្នាំពុលអត់ក្លិនអញ្ចឹងទេបងវាក្លិនផ្សេងហើយម្យ៉ាងទៀតវាក្លិនទាំងអស់ហើយបើសិនជាក្លិនថ្នាំពុលបន្លែផ្សារយើងហូបទៅសុទ្ធតែក្លិនទាំងអស់ហើយតែអានេះខ្ញុំវាចម្លែកព្រោះយើងដាំផ្ទាល់យើងមួយកសិករដិតដល់វាអត់មានការប្រើហើយវាបែរទៅជាទឹកជូបណាវាពីមុនយើងដាំច្រើនហើយអត់ដែរជូបទឹកជូបករណីទី3ខែមុនហ្នឹងហើយបើអ្នកចែកទេសមួយចំនួនទៀតគាត់អាចថាប្រហែលជាសារធាតុសរីរាង្គដែលយើងយកទៅធ្វើជីកប៉ុស្ហ្នឹងវាអាចមានសារធាតុណាមួយដែលបង្កឲ្យមានក្លិនហ្នឹងដើរដោយឡែកដោយផ្នែកណាមួយខ្ញុំគ្រាន់តែចង់បញ្ជាក់ថាកុំឲ្យមានការយល់ច្រឡំស្រាប់ប្រឡាយមួយចានអញ្ចឹងមានក្លិន2 3កន្លែងអញ្ចឹងកុំគិតថានឹងគីមីបើគីមីវាអត់ចឹងទេខ្ញុំកំពុងតែសហការជាមួយសាកលវិទ្យាល័យចំការដូងសាកលវិទ្យាល័យកាលីហ្វ័រញ៉ាហើយនឹងគម្រោង ADB ផងដែរហើយនឹងគម្រោងប៉ារីតាមរយៈទីកសិកម្មខេត្តកណ្ដាលផងដែរដើម្បីរកឲ្យឃើញចម្លើយនឹងហើយសាកលវិទ្យាល័យភូមិមិត្តកសិកម្មកំពុងតែធ្វើការសាកល្បងពិសោធន៍ថាតើអាហ្នឹងមកពីកត្តាអីព្រោះវាជារឿងមួយដែលត្រូវដោះស្រាយដើម្បីកុំឲ្យអ្នកបរិភោគបន្លែធម្មជាតិទៅមានការសម្ពិតសម្ពិលការវិនិយោគក្នុងការដាំជាផ្ទះសំណាញ់ក្នុងការដាំផ្ទះសំណាញ់តើកសិករដើម្បីឲ្យកសិករគាត់ជ្រាបបានថាគាត់ត្រូវចំណាយទុនប្រហែលប៉ុន្មានដើម្បីធ្វើកសិដ្ឋានផ្ទះសំណាញ់ហ្នឹងបានផ្ទះសំណាញ់ហ្នឹងតម្លៃវាមកម៉ែក្រេផ្ទះសំណាញ់អញ្ចឹងវាមរៀកន្លះបូកទាំងការដេទាំងការជួយទៅសង់ជូនហើយបើយើងធ្លាប់ធ្វើកន្លងមក500ម៉ែក្រេអីហ្នឹងវាអាចខ្ទង់1300ជាងតែយើងអាចប្រើយ៉ាងតិច3ឆ្នាំហើយកសិករគាត់បានបូកដកគុណចែកខ្លួនគាត់ថានៅពេលដែលគាត់ពីមុនអត់មានផ្ទះសំណាញ់គាត់ប្រើឆ្នាំចំណាយអស់ម៉ានក្រោយពីប្រើទៀះសំណាញ់ហើយច្នៃអស់ម៉ានអញ្ចឹងគាត់បងទៅគាត់ថាប្រើតែមួយឆ្នាំរួចថ្លៃសំណាញ់បើប្រៀបធៀបជាមួយទិញឆ្នាំពុលវិញណាអរគុណច្រើនហើយជាចុងក្រោយដល់កញ្ញានឹងមានផែនការអ្វីបន្តទៀតសម្រាប់ឆ្លើយតបទៅនឹងទីផ្សារនេះពេលបច្ចុប្បន្នខ្ញុំកំពុងតែពរីកទៀះសំណាញ់បន្ថែមហើយខ្ញុំក៏បានផ្សព្វផ្សាយ
ពីបច្ចេកទេសផ្ទះសំណាញ់ល្អនេះទៅដល់មិត្តភ័ក្តិខ្ញុំតាម Facebook អីឬក៏ទៅដល់ហាងដន្ត្រីដែរគាត់ក៏ចាប់អារម្មណ៍ដែរហើយខ្ញុំក៏មានក្រុមការងារសង់ផ្ទះសំណាញ់រៀបចំផ្ទះសំណាញ់ជូនដែរបើគាត់មានការត្រូវការព្រោះសំណាញ់មានច្រើនប្រភេទណាបើយើងអត់ចេះរើសក៏គុណភាពអត់ល្អដែរសូមអរគុណច្រើនកញ្ញាហើយជាចុងក្រោយមានអ្វីដែលត្រូវបន្តចុងក្រោយនេះខ្ញុំគ្រាន់តែបញ្ជាក់ជូនទៅដល់ទស្សនិកជនថាការដាំបន្លែធម្មជាតិមិនមែនជារឿងងាយស្រួលទេគឺលំបាកណាស់នៅការដាំនេះកសិករមកភូមិយើងអាចរើសបាន12 3នាក់ទេដែលគាត់ថាពិតជាចង់ដាំបន្លែធម្មជាតិហើយការដាំនេះលំបាកទី1គឺការដឹកជូនឆ្ងាយច្រើនកលក្លែអញ្ចឹងវាតម្លៃវាថ្លៃទី2ទៀតគឺគាត់ត្រូវការនៅពេលវេលាច្រើនដូចជាបោចស្មៅដូចជារោយជីធម្មជាតិយកមកដាក់ចាហើយមួយទៀតគាត់ត្រូវតែមានលិខិតបញ្ជាក់ត្រូវមានបុគ្គលិកទៅមើលថែទាំហើយមួយវិញទៀតគីឡូហ្នឹងក៏តិចជាងគីឡូគីមីដែរហើយជួនកាលបើគាត់ដាំក្រៅសំណាញ់មួយចំនួនតើកូវស៊ីអស់អញ្ចឹងទៅលក់អត់ចេញក៏មានដែរអញ្ចឹងគ្រាន់តែថាសូមឲ្យគាត់បានយល់ឲ្យមួយចំនួនថាមានការលំបាកអញ្ចឹងតម្លៃក៏វាអត់ខុសពីគីមីឆ្ងាយដែរអញ្ចឹងសូមឲ្យបងប្អូននេះជួយទិញឲ្យបានច្រើនបន្លែធម្មជាតិហើយទោះបីតម្លៃខុសគ្នាពីក្រៅវាស័ក្តិសមនឹងការដាំអញ្ចឹងខ្ញុំគាត់អរគុណចំពោះបងប្អូនដែលធ្លាប់លើកទឹកចិត្តកសិករឲ្យដាំហើយជួយទិញដោយមិនមានការគិតពីរឿងតម្លៃសំខាន់ឲ្យតែល្អសូមអរគុណច្រើនចាសូមអរគុណច្រើនបងចាទស្សនជនទីគោរពនឹងជាទីមេត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី3ដែលជាវគ្គបញ្ចប់